មឿនមេឃាត្រូវការពីខ្សែក្រវ៉ាត់ Super Strike ខណៈពេជ្រសម្បត្តិនឹងត្រូវធ្វើការងារធ្ងន់មុនទៅជប៉ុនទស្សនិកជនជាទីមេត្រីនៅថ្ងៃទី21កក្កដាឆ្នាំ2024ខាងមុខនេះគឺជាថ្ងៃដែលកីឡាករមឿនមេឃាត្រូវបង្ខំចិត្តដាក់ខ្សែក្រវ៉ាត់គុណខ្មែរ Super Strike នៅលើស្មារតីរបស់ខ្លួនទាំងមិនអស់អាល័យឲ្យកីឡាករច័ន្ទប៊ុនហឿនមកដណ្ដើមក្រោមការរៀបចំដោយស្ថានីយទូរទស្សន៍ PNN ខណៈដែលក្របីព្រៃពេជ្រសម្បត្តិមុនហោះឆ្លងដែនទៅជប៉ុនត្រូវប្រកួតកម្ដៅសាច់ដុំមួយប្រកួតចុងក្រោយជួបជើងខ្លាំងក្បាច់គុណកុងហ្វូមកពីមហាមិត្តដែកថៃចិននៅថ្ងៃអាទិត្យសប្ដាហ៍នេះសង្វៀនទូរទស្សន៍ PNN លេងកាចបន្តិចហើយដោយបានប្រមូលផ្ដុំកីឡាករជួរមុខកម្ពុជាជាច្រើនរូបប្រកួតជាមួយកីឡាករបរទេសមកពីពហុតំបន់កីឡាករជួរមុខកម្ពុជារួមមានហឹមសេរីជេនឌីណាឃីមបូរ៉ានិងកីឡាករមហាកម្លាំងក្របីព្រៃពេជ្រសម្បត្តិនឹងត្រូវប្រកួតមិត្តភាពអន្តរជាតិទាំងអស់លើកលែងតែគូឯកទេដែលត្រូវប្រកួតតទល់នឹងមិត្តរួមជាតិដណ្ដើមនឹងការពៀខ្សែក្រវ៉ាត់រវាងទាយាទស្ដេចប្រដាល់ត្រកូល A គឺអេវរៈខំឈិតពូថងឬមឿនមេឃាជាអ្នកការពារនិងកីឡាករច័ន្ទប៊ុនហឿនជាអ្នកចូលខ្លួនមកដណ្ដើមសូមរំលឹកថាខ្សែក្រវ៉ាត់គុណខ្មែរ Super Strike ដែលកីឡាករមឿនមេឃាតម្រូវឲ្យដាក់ប្រកួតការពារនឹងដណ្ដើមយកនេះគឺមានរយៈពេលជិត4ខែមកហើយខណៈដែលទាយាទស្ដេចប្រដាល់រូបនេះដណ្ដើមបាន2កីឡាករឡុងបេលឿនគេនៅចាំបានថាខ្សែក្រវ៉ាត់ដែលមឿនមេឃាត្រូវការពារគឺជាខ្សែក្រវ៉ាត់ដែលដណ្ដើមបានកាលពីថ្ងៃទី31ខែមីនាឆ្នាំ2024កន្លងទៅដោយកាលនោះមេឃាបានប្រើពេលត្រឹមតែ2ទឹកប៉ុណ្ណោះផ្ដួលកីឡាករឡុងបេលឿនឲ្យសន្លប់ធំខណៈដែលពេលនេះកីឡាករច័ន្ទប៊ុនហឿនជាអ្នកចូលខ្លួនមកសងសឹកឲ្យសះប្អូនផងនិងជាការប្រកួតកាត់សេចក្តីរវាងអ្នកទាំងពីរផងដែរមែនតើទៅកីឡាករច័ន្ទប៊ុនហឿនធ្លាប់ប៉ះជាមួយនឹងកីឡាករមឿនមេឃាម្ដងកាលពីអំឡុងពេល4ឆ្នាំមុនដោយកាលនោះលទ្ធផលរវាងអ្នកទាំងពីរមិនទាន់ជ្រះស្រឡះនៅឡើយទេដោយបញ្ចប់ទៅក្នុងលទ្ធផលស្មើគ្នាដូច្នេះហើយការជួបគ្នាម្ដងនេះនឹងបញ្ចប់មន្ទិលសង្ស័យរបស់អ្នកគ្រប់គ្រងជាក់ជាមិនខានឡើយទោះជាយ៉ាងណាមឿនមេឃាម្ដងនេះអ្នកគ្រប់គ្រងថាបើប្រហែលបាត់ប្រយ័ត្នគង់ព្រោះច័ន្ទប៊ុនហឿនបានផ្លោងពាក្យសម្ដីមុនការប្រកួតមកដល់នៅថ្ងៃទី16កក្កដានេះថាត្បិតជំនួបជាមួយសិស្សប្អូនកាលពីលើកមុនមេឃាគឺជាកីឡាករល្អមួយរូបហើយឥឡូវកាន់តែល្អប៉ុន្តែរូបគេវិញសំដៅលើច័ន្ទប៊ុនហឿនក៏រឹតតែល្អដែរអញ្ចឹងបើអាចផ្ដាច់មឿនមេឃាបានគេនឹងផ្ដាច់ក្នុងទឹកណាមួយប្រសិនបើមានឱកាសនឹងស្នើឲ្យសិស្សប្អូនបញ្ចេញឲ្យអស់ពីសមត្ថភាពមកដើម្បីកុំឲ្យមានមន្ទិលសង្ស័យតទៅទៀតយ៉ាងណាជុំវិញការបោះសម្ដីឌឺដងនេះមិនទាន់មានការឆ្លើយតបពីមឿនមេឃានៅឡើយទេប៉ុន្តែអ្នកគ្រប់គ្រងថាអាចនឹងមិនចប់ទឹកឡើយព្រោះមេឃាបច្ចុប្បន្នអាចនិយាយបានថាជាខ្លាកំណាច់គុណខ្មែរមួយរូបដែលកីឡាករគុណខ្មែរមួយចំនួនខ្លាចរអានិងស្នៀតគុណប្រយុទ្ធឈានឡើងខ្លាំងក្រោមការបណ្ដុំបណ្ដាលពីលោកឪពុកដែលជាអតីតស្ដេចប្រដាល់គុណខ្មែរដ៏ល្បីរន្ទឺនោះដោយឡែកសិស្សឆ្នើមលោកគ្រូកំឡាំងបាយក្របីព្រៃពេជ្រសម្បត្តិត្រូវឡើងសង្វៀនកម្ដៅសាច់ដុំចុងក្រោយក្នុងនាមជាគូរងឯកដោយត្រូវប៉ះជាមួយនឹងអ្នកលេងក្បាច់គុណកុងហ្វូមកពីមហាមិត្តចិនមុនហោះឆ្លងដែនទៅអាស៊ីខាងកើតដែលត្រៀមប្រកួតគុណ King Boxing នៅប្រទេសជប៉ុនអាចនិយាយបានថានេះគឺជាការប្រកួតចុងក្រោយហើយសម្រាប់ក្របីព្រៃពេជ្រសម្បត្តិនៅលើទឹកដីកំណើតរបស់ខ្លួនព្រោះចប់ការប្រកួតនេះទៅរូបគេត្រូវសំងំវឹកហាត់ក្នុងជំរំបន្តទៀតដើម្បីត្រៀមចេញទៅក្រៅប្រទេសនៅសប្តាហ៍បន្ទាប់ពីចប់ការប្រកួតមួយនេះដូច្នេះរងចាំមើលថាតើក្របីព្រៃពេជ្រសម្បត្តិអាចបន្តកំណត់ត្រាឈ្នះដៃគូមុនទៅជប៉ុនបានដែរទេហើយថាតើទាយាទស្ដេចប្រដាល់ត្រកូល A វរៈខំឈិតពូថងឬមឿនមេឃាអាចរក្សាខ្សែក្រវ៉ាត់នៅលើស្មារបស់ខ្លួនបន្តទៀតឬត្រូវផ្ទេរទៅឲ្យសិស្សច្បងច័ន្ទប៊ុនហឿនជាអ្នកមើលថែជំនួសវិញ